ต่อตื่นជាកិច្ចបន្តទូលមកគុំសូមសិកសូមមកយាងព្រះអង្គម្ចាស់ស៊ីវត្តបកោបានមានព្រះបន្ទូលទៅកាន់សមាជិកសមាជិកាដូចតទៅថាសូមផ្លាច់ជាងក្រាបទូលមានបញ្ចំខ្ញុំសូមគោរពឯកឧត្តមកុំសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិសូមគោរពឯកឧត្តមពលហោប្រធានគណៈកម្មការនយោគណៈបកសង្គ្រោះជាតិនិងជាប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិនៅខេត្តតកែវសូមគោរពឯកឧត្តមគីបណ្ឌិតលោកស្រីទីពន្ធទេពសុធីឯកឧត្តមអុកសុយនិងលោកបានសម្ឿនសូមជម្រាបសួរលោកតាលោកយាយបងប្អូនកូនក្មួយទាំងអស់គ្នាសូមសម្ដែងនូវសេចក្តីអំណរគុណចែកណៃកបកាចំពោះលោកតាលោកយាយបងប្អូនកូនក្មួយទាំងអស់ដែលបានធ្វើដំណើរជើញមកពីឆ្ងាយចិត្តដើម្បីរួមនៅក្នុងវេទិកាសំណេះសំណាលឆ្លៃឆ្លងគ្នាក្នុងថ្ងៃនេះចា៎ខ្ញុំសូមម្ដងទៀតសម្ដែងនូវសេចក្តីអំណរគុណជាអណៃកបកាដូចជាមុខសบายចិត្តទាំងអស់គ្នាណាសบายហើយលោកតាលោកយាយខ្ញុំទៅវិទ្យាទី1ទី1លោកតាលោកយាយយថាយីចង់តែស្គាល់មុខចង់ឃើញមុខណាមែនទេមែនដែរតែឥឡូវក៏ខ្ញុំចង់ស្គាល់លោកតាលោកយាយបងប្អូនដែរណាម្ល៉េះខ្ញុំសូមលើកសំណួរពី3បានទេបានទេឥឡូវមើលក្នុងចំណោមលោកតាលោកយាយបងប្អូនកូនក្មួយទាំងអស់អ្នកណាសម្រាប់ចិត្តបោះឆ្នោតថ្ងៃ28កក្កដាឆ្នាំ2013ខាងមុខនេះសូមលើកដៃមើលពិតជាទាំងអស់គ្នាអញ្ចឹងខ្ញុំសូមអរគុណសម្រាប់ចុះឥឡូវសំណួរមួយទៀតសំណួរមួយទៀតចំណោមអ្នកដែលសម្រាប់ចិត្តបោះឆ្នោតមានអ្នកណាខ្លះមានប័ណ្ណបោះឆ្នោតមានឈ្មោះបោះឆ្នោតសូមលើកដៃមើលមានទាំងអស់គ្នាណាទៅលោកយាយក៏មានដែរមានទាំងអស់គ្នាយ៉ាងបានបានដូច្នេះយើងទៅបោះឆ្នោតទាំងអស់គ្នាយើងបានបោះឆ្នោតបានយីល្អរបស់យាយយាយបរិបាសង្គ្រោះជាតិបើថាបោះឆ្នោតឲ្យសង្គ្រោះជាតិទាំងអស់គ្នាហើយខ្ញុំសូមសួរមើលឈ្នះមិនឈ្នះសូមសួរម្ដងទៀតឈ្នះមិនឈ្នះឈ្នះឈ្នះមិនឈ្នះឈ្នះអូចិត្តបានហើយយើងបើសាតាយើងលវលតាសេគ្រប់វិធីការទូទាំងព្រះរាជាណាចក្រកម្ពុជាដែលខ្ញុំនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានដើរទៅទូទាំងប្រទេសគ្រប់វិធីការម្នាក់លវលស្រីថាឈ្នះហើយបើសាតាយើងស្រីទាំងអស់គ្នាថាឈ្នះទាំងអស់គ្នាហើយបានជាគណៈបព្វជិជនកម្ពុជាព្រួយបារម្ភហើយនឹងគិតថាយីខ្លួនឯងចាញ់ហើយជឿខ្ញុំទេជឿមែនទេជឿដល់សារខ្ញុំនិយាយមែនទេអត់ទេតាមការពិតគេនិយាយខ្លួនគេទេគេនិយាយខ្លួនគេទេឥឡូវខ្ញុំសុំសួរមានធ្លាប់ឮទេថាគណៈបព្វជិជនកម្ពុជាចាញ់ជប់ធ្វើបន់ជប់ហើយកឋិនជប់កសាងវត្តធ្លាប់ឮទេលើធ្លាប់ឮទេហើយនឹងក្នុងពាក្យគណៈបព្វជិជនចាញ់ពាក្យអីនឹងពាក្យចាញ់ឬពាក្យឈ្នះពាក្យចាញ់ពាក្យអីចាញ់នេះចាញ់ម្ដងហ្នឹងគណៈបព្វជិជនចាញ់ដកម៉ាស៊ីនបំពុះធ្លាប់ឮទេចាប់ឮទេហើយឮពាក្យអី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 ពាក្យចាញ់ជាប់តារីសូតានយោបាយឈ្នះឈ្នះឥឡូវស្រាប់តែចាញ់ប៉ន្តែមិនឲ្យតែចាញ់តែពីដងទេមានទៀតគណៈបព្វជិជនចាញ់កើតសង្គ្រាមក្នុងស្រុកធ្លាប់ឮទេលើជាប់ឮហ៎ហើយរីសូពាក្យអីហ្នឹងឯងពាក្យចាញ់ជាទីដូចជាចាញ់រហូតហើយចាញ់មិនចេះឈប់ឥឡូវសូមសួរទៀតបើសិនជាស្រឡាញ់ហ៊ុនសែនបើសិនជាអណិតហ៊ុនសែនទីពាក្យអណិតហ្នឹងខ្ញុំឆ្ងល់អ្នកណាអ្នកសូមឲ្យគេអណិតខ្លួនអ្នកចាញ់ឬអ្នកឈ្នះមនុស្សតាចាញ់អ្នកចាញ់អ្នកចាញ់មិនសូមឲ្យគេអណិតយីគ្រប់គ្នាចាញ់រហូតហើយគណៈបព្វជិជនចាញ់ឈប់ធ្វើបន់គណៈបព្វជិជនចាញ់ដកម៉ាស៊ីនបោកទឹកគណៈបព្វប្រជាជនចាញ់កើតសង្គ្រាមសូមអណិតហ៊ុនសែនផងយីសូមអណិតគូចុះចាញ់ហើយមែនទេជាប់តែនយោបាយឈ្នះឈ្នះឥឡូវទៅជាយុទ្ធសាស្ត្រចាញ់ហើយអណិតអូប៉ុន្តែអណិតយើងថាចាញ់តែទៀតទៅដល់ពេលចាញ់ពេកទៅរោគយុទ្ធសាស្ត្រអីអត់ឃើញមែនទេឃើញដែរគេញុះញង់មែនទេគេខិតខំបំបាក់
ធ្លាប់លឺទេគេបរិហគេទៅលើបុគ្គលធ្លាប់លឺទេលឺប៉ុន្តែញញុំគោមិនបែកបំបែកបំបាក់ក៏យើងមិនបែកគ្នាបរិហគេក៏ខ្ញុំក៏យើងមិនរវល់មែនទេមានណារវល់មានណាប្រតិកម្មមានទេខាងសង្គ្រោះជាតិមានទេអត់មានទេដូច្នេះយុទ្ធសាស្ត្រគេវាសាបទៅដល់ពេលយុទ្ធសាស្ត្រវាសាបគេនឹកឃើញយុទ្ធសាស្ត្រមួយថ្មីតែប្រហែលជាវិជារាជខ្មែរនៅស្រឡាញ់សម្ដេចអើមែនទេលោកតាស្រឡាញ់ដាច់អើស្រឡាញ់សម្ដេចអើហ៎ស្នោណាស្នោសម្ដេចអើមកហើយគេនឹកឃើញតែអីវិជារាជខ្មែរទូទាំងប្រទេសគេស្រឡាញ់សម្ដេចអើគេស្នោអើគេអឡោះអឡ័យសម្ដេចអើមែនទេមែនមកហើយគាត់បច្ចេកយុទ្ធសាស្ត្រថ្មីគាត់បច្ចេកយុទ្ធសាស្ត្រថ្មីថាណាខ្ញុំហ្នឹងហ៎ហ៊ុនសែនជាប្អូនសង្គមរាជនិយមមានធ្លាប់ឮទេណាតើគាត់តើទៅតាមសង្គមរាជនិយមធ្លាប់ឮទេអីបើទូទៅរាល់ថ្ងៃអត់មានថ្ងៃណាមួយដែលខាងគណៈបព្វជិជនកម្ពុជាគេមិននិយាយទេថាគេធ្វើតាមសម្ដេចអើគេធ្វើតាមសង្គមរាជនិយមលោកតាធ្លាប់រស់នៅជំនាន់សង្គមរាជនិយមមែនទេឥឡូវសូមអបអរសាទរលោកតាមួយលោកតាសុខចិត្តនេះសុខចិត្តតទល់ជាមួយខ្ញុំអត់ទទួលបងបើសិនជាខ្ញុំសួរសុខចិត្តឆ្លើយអត់សុខចិត្តឆ្លើយនិយាយគាត់បើជាសម្ដេចហ៊ុនសែនណាឯកឧត្តមកុំសុខាក៏ដោយឯកឧត្តមសំរងស៊ីក៏ដោយបានសុំឲ្យសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនមកវេទិកាជាមួយឆ្លើយឆ្លងគ្នាចោទសំណួរទៅវិញទៅមកមានធ្លាប់ឮទេតបលឺទេថាឯកឧត្តមកុំសុខាក៏ដោយឯកឧត្តមសំរងស៊ីសុំសម្ដេចហ៊ុនសែនមកឆ្លើយឆ្លងគ្នាចំពោះមុខប្រជារាស្ត្រខ្មែរធ្លាប់ឮទេឬមែនទេបាទគ្រប់វេទិកាហ្នឹងគឺថាខ្ញុំបានទទួលហើយនឹងសម្ដេចហ៊ុនសែនមានតែប្រមទេអត់សម្ដេចហ៊ុនសែនមានតែប្រមទៅមកតទល់ជាមួយឯកឧត្តមកុំសុខាឯកឧត្តមសំរងស៊ីទេមានទេអត់អត់ទេហើយលោកតាគាត់សុខចិត្តស្អីមកខ្ញុំគាត់បើជាតិមែនទេឥឡូវសូមតែបើជួយគាត់មួយទៀតតាជាប់រស់នៅសម័យសង្គមមែនទេឥឡូវលោកតាអាយុប្រមាណហើយអាយុ65ហើយអាយុ65ហើយបាទឥឡូវ65នៅភូតផលទៀតទេអត់ទេទេអត់ដែលមានផលខ្ញុំអត់មានដែលផលទេអត់ដែលផលបើសិនជាខ្ញុំសួរឆ្លើយត្រង់ទេបាទត្រង់ត្រង់ឥឡូវមើលខ្ញុំសុំសួរសម្ដេចអីលោកមានដែលដេញបជារិះចេញពីដីធ្លីរបស់ខ្លួនឯងទេមានទេអត់ដែលមានទេបងមានសោះឲ្យខ្លាំងអត់ដែលមានទេបងអត់ដែលមានទេបាទច្បាស់ហើយហ្នឹងហើយច្បាស់មានទេសម្ដេចអីមានទេអត់ទេហេងសម័យប្អូនសម័យប្អូនដេជោមានឬអត់មានមានកន្លែងណាខ្លះហេតាមប្តីក្រហមតាពីអីទៅហូរហែពីបាទនៅខេត្តតកៅយើងមានទេមានទេខេត្តតកៅយើងមានតែតែខ្ញុំសុំសួរទៀតសុំសួរទៀតសម័យសម្ដេចអើសម្ដេចអើលោកមានដែរយកត្រាក់ទ័រយកបុលយកទៅជួសផ្ទះបជារិះទេមានទេអត់ដែរមានទេបងមានទេអត់ឯលោកតាលោកក្មេងៗកុំឆ្លើយអត់មិនទាន់កើតទេបាទជិះបាទចាស់ចាស់មានទេសម្ដេចអើលោកមានទេអត់ដែរទេហើយសម័យប្អូនដេជោមានឬអត់មានបងមានទេមានកន្លែងណាខ្លះតាំងពីដីក្រហមតាំងពីបង្កក់អីហូហែចឹងហូហែអូដឹងច្បាស់ណាស់តាតាព័ត៌មានដឹងច្បាស់មកយាយយកដល់ទៅសុខជាឥឡូវសួរមកសំណួរទៀតសម័យសម្ដេចអើលោកមានដែលឲ្យអុកញ៉ាឲ្យអ្នកណាទៅកាប់ព្រៃឈើទៅបំផ្លាញធនធានធម្មជាតិទេមានទេអត់ដែលមានទេបងមានទេលោកតាលោកយាយមានទេអត់មានទេហើយហើយសម័យឥឡូវមានអត់សម័យដីជោមានមានទេបងមានទេមានមានតិចមានច្រើនអានមានច្រើនអស់លីយ៉ាងណាតិចមិនដឹងច្រើនទេអស់លីយ៉ាងហីកុំថាខ្ញុំនិយាយណាតិចចោលថាធម្មកោនិយាយផ្ទះផ្ទះមិនមែនទេណាលោកតាលោកយាយបងប្អូនទេតែជាសាក់សៃរស់មែនទេអាយតាអាយភ្នំណៃអត់ស្គិតស្គីអាយអស់លីសំណួរ3ឯណាដូចអត់ព្រមធ្វើដូចសោះឥឡូវសំណួរមួយទៀតសម័យសម្ដេចអើសម័យសង្គមរាជនិយមសម្ដេចអើលោកមានដែលប្រគល់ដីសម្បត្តិឲ្យក្រុមហ៊ុនបរទេស99ឆ្នាំទេមានទេសម្ដេចអើអត់មានទេលោកតាលោកយាយអត់មានទេអត់ទេអត់ច្បាស់ទេបាទចាំស្បាយគេយើងចាស់ហើយគេវិញអត់ទេអត់វិញទេអត់វិញទេដូច្នេះអត់មានទេណាបាទហើយឥឡូវសម័យដីជូមានទេអត់ទីជួមានដីសម្បត្តិឲ្យបរទេស99ឆ្នាំឯងមានទេមាន
វាសូមមានប្រសាសន៍មើលជំរាបប្រាប់លោកគ្រូថាច្រើនណាស់ណាលោកគ្រូអស់ហលីញ៉ាយដីស្រែប្រជាជនអើសម័យនៃជោអស់ហើយដីស្រែប្រជាជនដីសម្បត្តិអស់ហលីហើយមែននេះអីតិចថាខ្ញុំនិយាយមិនមែនខ្ញុំនិយាយណាសំទោសណាតិចអ្នកណាដែលអ្នកថតសម្លេងថតអីដើម្បីយកទៅកាត់តអីណានេះថាថាពីកោនិយាយណាមិនមែនទេណាសូមបដិសេធឥឡូវមើលស្អីក៏គ្មានស្អីក៏គ្មានសំនួរចុងក្រោយសំនួរចុងក្រោយសម័យសម្ដេចអើសម្ដេចអើលោកបានធ្វើផ្លូវលោកបានសង់ស្ពានលោកបានសង់សាលារៀនមហាវិទ្យាល័យសកលវិទ្យាល័យមន្ទីរពេទ្យមន្ទីររាជការទូទាំងប្រទេសមានទេមែនទេមានបងមានហើយនឹងមើលក្នុងការដែលលោកសាងសង់ទាំងអស់អភិវឌ្ឍកសាងស្ថាបនាជាតិនឹងលោកជាភៈមណ្ឌលបរទេសប្រមាណអត់មានកណ្ណាមរៀនទេអត់មានមានទេហ៎ហើយសម័យប្អូនទៅជួមានទេបណ្ឌលមានហ៎រាប់ពាន់ដុល្លារបងពាន់ដុល្លារទេរាប់ពាន់លានដុល្លាររាប់ពាន់លានដុល្លារហើយពាន់លាននេះចូលឆ្នាំនេះច្បាស់ទេបាទបើសិនជាគេនិយាយថាគេធ្វើតាមសង្គមជឿទេជឿមិនជឿអត់ទេធ្វើតាមសម្ដេចអើជឿមិនជឿអត់យីបងអើយបើសិនជាគេនិយាយមិនជឿគេបើន័យថាគេភូតអត់ទេភូតថាគេប្រឆោតអត់ទេទេមិនមែនខ្ញុំអ្នកនិយាយណាខ្ញុំក៏រសួរដែរណាចុះខ្ញុំសូមអរគុណលោកតាអរគុណច្រើនសូមអបអរសាទរទាំងដៃជូនលោកតាឥឡូវយើងឃើញហើយយើងឃើញហើយយុទ្ធសាស្ត្រសម្ដេចហ៊ុនសែនយុទ្ធសាស្ត្រគណៈបព្វជិជនកម្ពុជាអស់រលីងអស់រលីងនៅសល់តែហែបដកម្ម3 4 10នាក់អីទៅក៏ប៉ុន្តែអាការហែបដកម្មទាំងអស់នោះក៏វាគ្រោះថ្នាក់ដល់ជាតិយើងគ្រោះថ្នាក់ដល់ជាតិយើងកន្លែងណាកន្លែងទោះថាក្នុងការដែលហែបដកម្មដោយគ្មានគោលការណ៍ណាឡើយក្រៅពីប្រឆាំងនឹងបុគ្គលតែនឹងហើយដែលឆ្លុះប្រចាំងឲ្យឃើញថាតទៅមុខទៅទៀតគេរៀបចំឲ្យសង្គមខ្មែរយើងបែកបាក់គ្នាមិនចឹងបែកបាក់គ្នាញុះញង់ពីដើមញុះញង់ត្រឹមតែគណៈបកសង្គ្រោះជាតិញុះញង់បំបែកបំបាក់ត្រឹមតែថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិឥឡូវញុះញង់សង្គ្រោះជាតិលែងបានបំបែកបំបាក់សង្គ្រោះជាតិលែងបានគេញុះញង់រហូតទៅដល់ប្រទេសជាតិហើយណាគេបំបែកបំបាក់រហូតទៅដល់សង្គមជាតិយើងតែយើងសុខចិត្តបែកបាក់គ្នាទេសុខចិត្តទេអត់បើសិនជាយើងមិនសុខចិត្តយើងធ្វើយ៉ាងម៉េចយើងធ្វើយ៉ាងម៉េចដូច្នេះដើម្បីប្រឆាំងនៅយុទ្ធសាស្ត្របំបែកបំបាក់សង្គមជាតិយើងយើងមានផ្លូវតែមួយមុខទេមានផ្លូវទៅដើរទៅតាមនយោបាយគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិបានចែងច្បាស់នៅក្នុងគោលនយោបាយរបស់ខ្លួនឯងបង្រួមជាតិផ្សះផ្សាជាតិកសាងសាមគ្គីឯកភាពជាតិមានធ្លាប់ឮទេឮបើសិនជាមិនធ្លាប់ខ្ញុំសូមជម្រាបជូនគោលនយោបាយច្បងរបស់គណៈបកសង្គ្រោះជាតិគឺបង្រួមផ្សះផ្សាកសាងសាមគ្គីឯកភាពមិនទុកខ្មែរណាមួយជាសត្រូវរបស់ខ្លួនឯងធ្លាប់ឮទេចង់បាននឹងមួយចង់បានការបែកបាក់ចង់បានការបង្រួមមែនទេចង់បានការរួមរងគ្នាដើម្បីទៅយកជ័យជំនះមែនទេដូច្នេះបើសិនជាចង់បានការរួមរងគ្នាបោះឆ្នោតឲ្យយ៉ាងណាបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិភ្លេចមេរៀនឲ្យបោះឆ្នោតឲ្យយ៉ាងណាសង្គ្រោះជាតិអំណាចញាគណៈបកសង្គ្រោះជាតិបន្តខំប្រែងណាធ្វើជាតិសង្គ្រោះជាតិបោះឆ្នោតឲ្យយ៉ាងណាលោកតាមអូទេកថាខ្ញុំដូចអស់មានអីនិយាយបើដឹងថាហើយប្រហែលដើម្បីទុកពេលជួយនាយដំកំសុខាលោកបកស្រាយអំពីគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិខ្ញុំគាត់ថាសូមជូនពរលោកតាលោកយាយបងប្អូនកូនក្មួយទាំងអស់ដែលបានចូលមករួមនៅក្នុងវេទិកានេះសូមជូនពរឲ្យប្រកបដល់ប្រសិទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបញ្ញាពីអ្នកក្រុម3ឃ្លាតឡើយក៏ប៉ុន្តែសូមទោសមុនបែកគ្នាសូមជិញហាត់សម្លេងជាមួយខ្ញុំមួយផ្លែតបាននេះបាទនេះបាទចឹងសូមជិញគ្រប់ឈរឡើងសូមស្រែកជាមួយខ្ញុំជ័យយោប្រជាជាតិកម្ពុជាជ័យយោប្រជាជាតិកម្ពុជាជ័យយោប្រជាពលរដ្ឋខ្មែរជ័យយោប្រជាពលរដ្ឋខ្មែរជ័យយោគណបកសង្គ្រោះជាតិជ័យយោគណបកសង្គ្រោះជាតិសូមអរគុណសូមអរគុណសូមសប្បាយ
បាទសូមសម្រួលនេះបាទអរគុណច្រើនបាទសូមស្ដាប់អរគុណព្រះម្ចាស់ដែលមានព្រះបន្ទូលទៅកាន់សមាជិកសមាជិកានៅក្នុងឱកាស